ប៉ូលីសខណ្ឌទួលគោករួមទាំងពលរដ្ឋដេញតាមរថយន្តសំយងដែលបុកគេហើយបើករួតផ្អើលបួនខណ្ឌ បតាមសម្ដីក្រុមអ្នកដឹកអាហារអនឡាញដែលឃើញហេតុការណ៍ផ្ទាល់នឹងជួយដេញតាមស្រែកតាមដងផ្លូវថាឡានបុកម៉ូតូមួយគ្រឿងបណ្ដាលឲ្យដួលមិនដឹងថារបួសធ្ងន់ឬស្រាលនោះទេគ្រាន់តែឃើញដួលប្រែពួកគេក៏ជិះដេញតាមតែម្ដងរហូតផ្អើលដល់ប្រជាពលរដ្ឋជួយនាំគ្នាជួយប្រដេញតាមតាំងពីចំណុចតបអាងទឹកអូឡាំពិកបត់ទៅតាមផ្លូវ 280 ទៅត្រង់រហូតបត់ឆ្វេងតាមបណ្ដោយផ្លូវ271ទៅដល់ចិត្តវិទ្យាល័យជាស៊ីមសាមគ្គីក្នុងសង្កាត់ស្ទឹងមានជ័យទី1ខណ្ឌមានជ័យរាជធានីភ្នំពេញទើបសមត្ថកិច្ចឃាត់បានដែលហេតុការណ៍ប្រដេញតាមឃាត់រថយន្តខាងលើនេះកើតឡើងកាលពីម៉ោង the very beginning of to learn for reading cha chomriep su mi da pe da sa nang ana phsi ba teng os da mien chamnap arom chong nom bot thi da robon luk ne ma chok chmuo nei sala rian tren view sala rian tren view mien ti tria thom tulieay mien kalai khmeing leng tra smau po bai tong sroh bontop rian mien pha sokapheap lo sala rian tren view mien bencho tamlai 10% te da 30% pe saksa thmey keu chap pram chou rian nei thngai ti 21 khai 4 chnam 2022 mi da pe da sa rue ana phsi ba teng os da mien chamnap arom chong nom bot thi da robon luk ne មកចុះឈ្មោះចូលរៀននៅសាលារៀនក្រមវិយូគឺមានទីតាំងស្ថិតនៅខាងជើងវត្តទួលមានចម្ងាយ20ម៉ែត្រឬក៏អាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ 403 439 ឬក៏មួយខ្សែទៀតដែលមានលេខទូរស័ព្ទ 078 438 439 សូមអរគុណ